អាយ៉ាកុំរំខានខ្ញុំក្នុងថ្នាក់ខ្ញុំអ្នកខ្លះបានតែ20បន្ទុកផងឯងប្រឡងអន់ជាងនេះហើយនៅមិនប្រឹងប្រែងទៀតបាត់ភ្នែកឡើងឃើញតែកាន់ទូរស័ព្ទមួយព្រឹកហើយកិច្ចការផ្ទះមិនព្រមធ្វើទេបើឯងបែបនេះមកហៅប៉ាឯងមកគ្រប់គ្រងឯងម្ដងទេក៏ទេចាំបារម្ភអ្នកណាពេលនេះឯងងប់ហ្គេមខ្លាំងមែនទែនហើយម៉ាក់នឹងទេទៅប៉ាឯងឥឡូវនេះឯកសារនេះកុំភ្លេចផ្ញើឲ្យនាយកបងបាទហៅអូនបងមកផ្ទះបដៅកូនស្រីបងបន្តិចទៅប្រឡងលើកនេះបានតែ50បន្ទុកទេពេញមួយថ្ងៃហើយគិតទៅលេងទូរស័ព្ទបងរាល់ថ្ងៃរវល់រកលុយនៅខាងក្រៅមិនខ្វល់មិនស៊ូនមកពីកូនខូចអស់ហើយបងខំរកលុយមកច្រើនបានប្រយោជន៍អីទៅចាំណាខ្ញុំបដៅនាងលេងស្ដាប់ហើយបានបងធ្វើការរួចបងនឹងទៅវិញឲ្យទូរស័ព្ទមកហើយយ៉ាងម៉ាចេះឃើញដែរទេនេះជាថ្ងៃចុងសប្តាហ៍លេងទូរស័ព្ទបន្តិចមានតែស្អីមិនឲ្យទេលេងរវល់នឹងអញហើយចាំឲ្យប៉ាឯងមកចាត់ការឯងវិញប៉ាស្រឡាញ់ខ្ញុំដល់ម្លឹងមិនហ៊ានធ្វើអីខ្ញុំទេមានតែម៉ាក់ទេរករឿងរអ៊ូដាក់ខ្ញុំមិនឈុំកុំរំខានខ្ញុំលេងហ្គេមឯងធីងប៉ាសួរឯងលេងហ្គេមបកកែណាស់មែនទេប្រកាសហើយកូនសម្លាញ់ប៉ាឯងមិនប្រកាសដែរអូពិតមែនណាបើអញ្ចឹងប៉ាលេងជាមួយឯងដែរបើសិនជាឯងអាចយកឈ្នះប៉ាបានប៉ានឹងស្ដាប់តាមឯងគ្រប់រឿងទាំងអស់តែបើឯងចាញ់ប៉ាវិញឯងត្រូវតែសរសេរកិច្ចការផ្ទះតើល្អដែរទេពិតមែនណាប៉ានិយាយហើយហាមលេបសម្ដីវិញឲ្យសោះចុះឯងយល់ថាប៉ាដូចមនុស្សដែលនិយាយខុសទេអញ្ចឹងបានប៉ាប្រកាសជាចាញ់ជីហ្វីខ្ញុំចាញ់អញ្ចឹងលោកប៉ាហេតុអីលោកប៉ាពូកែម្លេះព្រោះប៉ាតែងតែមើលសិភៅកម្រលេងទូរស័ព្ទណាក្នុងសិភៅមានចំណេះដឹងច្រើនណារួមទាំងហ្គេមដែរនេះត្រូវគោរពពាក្យសម្ដីចុងសប្តាហ៍នេះខ្ញុំឈប់លេងហ្គេមហើយទៅធ្វើកិច្ចការផ្ទះវិញកុំអាខូចចិត្តប៉ានឹងផ្ដល់ឱកាសឲ្យឯងម្ដងទៀតបើសិនជាឯងប្រឹងប្រែងរលុយដោយខ្លួនឯងហើយទិញទូរស័ព្ទដៃបានអញ្ចឹងប៉ាម៉ាក់ក៏គ្មានហេតុផលអីដែលត្រូវរារាំងឯងដែរពិតមែនទេអញ្ចឹងពួកយើងទៅរលុយទៅតោះអូនទៅរលុយជាមួយគ្នាខ្ញុំទៅធ្វើអីឆាប់ទៅម៉ាក់ទៅរលុយជុំគ្នាសម្បកដោបែបនេះអាចរលួយបានមែនទេប្រកាសហើយនៅពេលដែលឯងរើសបានសម្បកដបច្រើនហើយឯងនឹងអាចទិញទូរស័ព្ទថ្មីបានហើយម្យ៉ាងទៀតតាមសមត្ថភាពឯងនៅពេលនេះគឺមានតែរើសសម្បកដបនឹងហើយទៅប៉ាជួយរើសឯងបានស៊ូឡាញ់ប៉ុន្តែប៉ានឹងម៉ាក់អត់យកទូរស័ព្ទនិងកាបូបលុយមកទេថ្ងៃនេះពួកយើងមានតែដើរទៅផ្ទះវិញប៉ុណ្ណោះខ្ញុំស្រែកតឹងខ្ញុំចង់ផឹកតឹងអញ្ចេះទៅថ្ងៃនេះពួកយើងរើបានច្រើនហើយពួកយើងយកសម្បកដបទាំងនេះយកទៅលក់ទៅបែបនេះគឺយើងនឹងបានលុយទិញទឹកហើយនឹងជិះឡានត្រឡប់ទៅផ្ទះវិញប៉ុន្មានណាអញ្ចឹងឆាប់ទៅ
ថ្ងៃរកបានតែ$5ទេតើពេលណាខ្ញុំអាចទិញទូរស័ព្ទដៃថ្មីបានទៅម្យ៉ាងទៀត$5ហៅតែតាក់ស៊ីជីមិនគ្រប់ផង ធីងពេលនេះបើសិនជាឯងមិនប្រឹងប្រែងរៀនសូត្រទេថ្ងៃក្រោយឯងប្រកាសជាស្ដាយក្រោយប៉ាម៉ាក់គឺមិនអាចចិញ្ចឹមឯងអស់មួយជីវិតបានទេបើឯងមិនប្រឹងប្រែងរៀនសូត្រគឺមានតែធ្វើការនឿយហត់បែបនេះហើយគឺដូចជាការងារថ្ងៃនេះអញ្ចឹង លោកប៉ាថ្ងៃក្រោយបងមិនប្រឹងរៀនសូត្រមានតែត្រូវធ្វើការហត់នឿយទាំងអស់នេះមែនដែរទេ គឺអញ្ចឹងមែនហើយ អេពូដឹកអាហារម្នាក់នោះហេតុអីក៏ជ្រើសរើសធ្វើការមួយនេះ ប៉ាមិនដឹងទេយកល្អកូនទៅសួរដល់ខ្លួនឯងទៅ សួស្ដីលោកពូហេតុអីលោកពូជ្រើសរើសធ្វើការមួយនេះ ក្មេងតូចព្រោះកាលពីក្មេងពូមិនបានប្រឹងប្រែងរៀនសូត្រដូច្នេះគ្មានជំរឿសហើយក៏ធ្វើការបែបនេះទៅ អូអរគុណលោកពូលោកប៉ាខ្ញុំយល់ហើយពីក្មេងប្រឹងរៀនចាស់ទៅនឹងពិបាកតើតែប្រឹងរៀនសូត្រនៅពេលនេះទៅពេលធំឡើងមានជំរឿសល្អ ធីងបើអញមិនប្រឹងប្រែងនៅពេលនេះធំឡើងអញនឹងរស់នៅលំបាកហើយរៀនសូត្រនៅពេលនេះជាផ្លូវងាយស្រួលបំផុតសម្រាប់ឯង ធីងប៉ាប្រាប់ឯងណាសាលារៀនមិនមែនជាកន្លែងធ្វើបាបឯងទេឯងប្រឹងប្រែងរៀនសូត្រនៅពេលនេះមិនមែនប្រឹងប្រែងរៀនឲ្យប៉ាទេគឺរៀនដើម្បីខ្លួនឯងទូរស័ព្ទដៃជារបស់ដែលបំផ្លាញលទ្ធផលការសិក្សារបស់ឯងលឿនបំផុតបើថ្ងៃនេះឯងមិនប្រឹងប្រែងរៀនទេថ្ងៃក្រោយឯងប្រកាសជាស្ដាយក្រោយយ៉ាងខ្លាំងបំផុតណា លោកប៉ាថ្ងៃក្រោយខ្ញុំលេងទូរស័ព្ទដៃហើយខ្ញុំសន្យាថាខ្ញុំនឹងប្រឹងប្រែងរៀនសូត្រ កូនស្រីប៉ាពិតជាឆ្លាតមែន